الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم بسم الله الرحمن الرحيم الحمد لله فاطر السماوات والأرض جاعل الملائكة رسلا أولي أجنحة مثنى وثلاث ورباع يزيد في الخلق ما يشاء إن الله على كل شيء قدير ما يفتح الله للناس من رحمة فلا ممسك لها وما يمسك فلا مرسل له من بعده وهو العزيز الحكيم ជាយើងបន្តកម្មវិធី Tafsir Quran នៅសង្ខេបនៅក្នុងយប់នេះគឺយើងចាប់ដើមសរោះថ្មីគឺសរោះ Fatir ដែលស្ថិតនៅលេខរៀងទី35នៃគម្ពីរ Quran Fatir មានន័យថាអ្នកដែលបង្កើតអ្វីមួយដែលនៅក្នុងសរោះនេះ Allah Subhanahu Wa Taala រំលឹកអំពីភាពគង់គួរនៃសមត្ថភាពរបស់ Allah Subhanahu Wa Taalaហើយរំលឹកពីភាពទន់ខ្សោយនៃអ្វីផ្សេងដែលជាមក្លោកដែលអាឡោះសុវណ្ណលាបានបង្កើតអញ្ចឹងប្រការទាំងអស់ក្រៅពីអាឡោះសុផានូតាលាគឺសុទ្ធតែមានតម្រូវការទៅចំពោះអាឡោះសុផានូតាលាអញ្ចឹងមិនថាយើងជាមនុស្សឬមក្លោកផ្សេងផ្សេងនោះទេគឺសុទ្ធតែត្រូវការអាឡោះសុផានូតាលាអាឡោះសុវណ្ណលាអត់ត្រូវការពឹងពាក់មក្លោកណាមួយនោះទេអល់ឡោះសុផានូតាឡាមិនត្រូវការជំនួយពីមក្លោកណាមួយនោះទេទុយទៅវិញភាវៈទាំងឡាយដែលអល់ឡោះសុឡាបានបង្កើតទេដែលជាអ្នកដែលមានតម្រូវការទៅជាមួយត្រង់ចឹងនៅក្នុងសូរ៉ានេះគឺអល់ឡោះសុឡាបញ្ជាក់ពីសមត្ថភាពរបស់អល់ឡោះសុផានូតាឡាហើយបញ្ជាក់ពីតម្រូវការរបស់យើងទាំងអស់គ្នាទៅជាមួយអល់ឡោះសុផានូតាឡានៅក្នុងសូរ៉ានេះគឺមានចំនួន45អាយត Allah Subhanahu Wa Taala បានចាប់ដើមសូរ៉ានេះដោយអាយត់ទី1របស់វាគឺ Alhamdulillahi Fatiris Samawati Wal Ard Ja'ilil Malaikati Rusulan Uli Ajnihatin Mathna Wa Thulatha Wa Ruba' មេតារលការសរសើរទាំងឡាយគឺសម្រាប់ Allah Subhanahu Wa Taala និយាយថាការសរសើរដល់ពេញលេញគឺសម្រាប់ Allah Subhanahu Wa Taala Allah បានបញ្ជាក់ពីសមត្ថភាពដ៏គង់គួររបស់អល់ឡោះសុលាថាម៉េច Fatiris Samawati Wal Ard អល់ឡោះជាអ្នកបង្កើតមេជាច្រើនជាន់ហើយនឹងផែនដីមេជាច្រើនជាន់ហើយនឹងផែនដីគឺអល់ឡោះសុផានូតាឡាជាអ្នកបង្កើត Ja'ilil Malaikati Rusulan Uli Ajnihatin Mathna Wa Thulatha Wa Ruba' អល់ឡោះសុលាក៏បានបង្កើតមឡាអ៊ីកាតដែលឲ្យមឡាអ៊ីកាតនោះធ្វើជាអ្នកនាំសារសិបសែងពីអល់ឡោះសុបានតាឡាបំពេញនូវកាតព្វកិច្ចដែលអល់ឡោះសុលាបានដាក់ហើយមឡាអ៊ីកាដែលអល់ឡោះសុលាបានបង្កើតនោះគឺមានស្លាប់2 3 ហើយនិង4មានន័យថាមឡាអ៊ីកាជាមក្លោកអកំបាំងមួយជាភិវៈអកំបាំងមួយដែលយើងមើលមិនឃើញនៅក្នុងរូបរាងដើមរបស់វានោះទេហើយជាមក្លោកដ៏ធំធេងដែលអល់ឡោះសុលាបានបង្កើតមកអល់ឡោះប្រាប់ថាយាស៊ីដុលហ្វិលខលកីម៉ាយ៉ាសាអល់ឡោះសុលាបានថែមនៅក្នុងការបង្កើតនោះគឺនៅអ្វីដែលទ្រង់មានចេតនាអ៊ីនណាឡោះអាឡាគុលលីស្អីកាឌីរពិតប្រាកដណាអល់ឡោះសុលាគឺជាអ្នកដែលមានសមត្ថភាពលើអ្វីៗទាំងអស់គឺបើយើងពិនិត្យមើលទៅលើអត្ថន័យនៃអាយ៉ាត់នេះទី1អល់ឡោះសុលារំលឹកថាការសរសើរទាំងឡាយគឺសម្រាប់អល់ឡោះសុផានូតាឡាការសរសើរដែលពេញលេញការសរសើរដែលបបោគឺសម្រាប់អល់ឡោះសុផានូតាឡាបើយើងពិនិត្យមើលមនុស្សអ្នកខ្លះយើងសរសើរគាត់គាត់ឃើញគាត់មានសមត្ថភាពតិចតួចគាត់អាចធ្វើបកការនេះបានធ្វើបកការនោះបានអ្នកខ្លះគាត់អាចផលិតទូរស័ព្ទមកបានផលិតយន្តហោះបានយើងសរសើរថាគាត់គឺពូកែគាត់គឺមានសមត្ថភាពប៉ុន្តែចោះជាពួកអល់ឡោះសុលាដែលជាអ្នកបកការមនុស្សឲ្យគាត់មានគូក្បាលគិតបកការនឹងឃើញដែលគាត់អាចបកការនឹងឃើញតើមិនស័កសម
นึ่งยืนใจก้าวสุดสายที่เรียกหนึ่งเลยจึงมนุษย์ฉลาดกับรัตนะก็เตรียมดังท่าอัลลอฮฺสุลัยชินะประการมนุษย์คือฉลาดจริงหนึ่งมนุษย์ประกายกับรัตนะเตรียมดังท่าอัลลอฮฺสุลัยชินะประการมนุษย์คืออัลลอฮฺสุลัยประกายจริงหนึ่งให้ไว้ในอัลลอฮฺสุลัยบางอัลมนุษย์ในเครื่องดูดีคือติดตัวอุปถัมภ์เอาไว้ในยืนเนียนคือติดตัวอุปถัมภ์ในชนะหนึ่งโดยไว้ในอัลลอฮฺสุลัยเจ้าประการจึงก็มีโนตนาเทียบท่ายืนอัจฉริยะยืนผู้กายนะอัติยืนอัดในยืนเชือกบ้านมาเปรียบเทียบนั่งมาคลอกด้วยขี้นั่งมนุษย์นั่งมาคลอกอัลลอฮฺสุลัยประกาศปัตย์มนุษย์มันอัดเปรียบเทียบนั่งอัลลอฮฺสุภาโนตละบันทีมันอัดเปรียบเทียบนั่งอัลลอฮฺสุลัยบันทีให้ในครั้งจุดน้ำมันได้สมาธิเพียบอัลลอฮฺบางเจ้าพระบัญญัติยืนตรัสสั่งที่ว่าอัลลอฮฺสุลัยคืออัลลอฮฺบางเจ้าพระบัญญัติทำไมฟ้าเตระสมาวัติวัลอัลอัลลอฮฺประกาศเมื่อจิตใจจะนองแผ่นใดตาหน้ามีสมาธิเพียบประกาศเมื่อจะแผ่นใดยิ่งคิดถ้าบ่มโนก่อนมีสมาธิเพียบก่อนประกาศมันไอ้ประกาศเมื่อประกาศใดให้รู้หน่อยได้เหมือนพระเมื่อจึงได้ดาลักษณะประกาศตาหน้ามีสมาธิเพียบอันมีที่เช่นกลายนี้คือประเจ้าพิสมาธิเพียบเราคงคู่เราบ่อัลลอฮฺสุภาโนตละดาลประกาศเมื่อจะยิ่งรู้หน่อยต้องอัครีบาลประกาศแผ่นใดยิ่งรู้หน่อยลุบิบาลอัลลอฮฺก็บอกประเจ้าพระท้าเจ้าอิลมาลาอิกะอัลลอฮฺประกาศมาครบเราคงเทิดในเชื้อมาลาอิกะอามีสลาบปีใบบุญมาลาอิกะอามีสลาบเลยหนึ่งเราหัวนอลจิบเรลมีสเครเดกาบางเจ้าพระท้ามีสลาบเราบางผมมวยรอยมาครบเราคงเทิดในเชื้อมาลาอิกะท่านอนามีสมาธิเพียบประกาศคือท่านมนุษย์อาสมาธิเพียบสมัยแต่กาประกาศสัตว์มูร์รวยมากว่ามนุษย์มีสมาธิเพียบประกาศที่มนุษย์กระนั้นได้อาใจฉนัยสารเทียดอัลลอฮฺสลาบกาดเมานักละก็ท่าก็อาโยปากากับเกาะดักลายมุ้ยอาท่าคาจิมูคาจิรุยคือท่าก็มันบ้านปากาได้ทีก็กระนักใจฉนัยมักโลกอัลลอฮฺสลาบกาดเมาทีกาเพื่อจีรถยนต์เพื่อตุรสาบเพื่อยนห์โยมักโลกอัลลอฮฺสลาบกาดเมาสารเทียดนี้สารเทียดนู้นแบบซ้อมใจฉนัยบ่มลายวิ่งไอ้ที่จีมักโลกมุ้ยปัตตาไอ้ก็ปากาด้วยอัลลอฮฺสลาบได้มันพระวัตถุที่ได้ไว้ถึงอ๋อโดยที่การประกาศไม่ถึงใดผิวมนุษย์ก็มีแต่อัลลอฮฺสลาบประกาศได้มีจะกอดตมปลาวัตถุที่ได้ไม่อัลลอฮฺสลาบประกาศหรอกแต่ก็มีสมาธิเพียบประกาศหรืออัดมีสมาธิเพียบจบอวิชัยมาหรืออัดเลยมากว่าหรือมากกว่าอัดมีสมาธิเพียบที่จึงอัลลอฮฺสลาบเชื่อมีสมาธิเพียบและทำเทวอัลลอฮฺสลาบประกาศเลื่อยไว้มุ้ยได้ผิวมนุษย์มาคืออัดทอมีแต่มนุษย์ผิวมนุษย์มาอัดมีแต่อัลลอฮฺสลาบประกาศได้มีเมื่อไรการก็โดยเฉพาะอัลลอฮฺสลาบะกาดอิมินให้มลายกาดคือชีมัคลุบดอทมเทิงให้มีจำนวนชราเลือดลุกดัลมีนแต่อัลลอฮฺสุลาเทดัลดังที่จำนวนปัดประกาศระหว่างมลายกาดยิ่งเห็นท่ามลายกาดอัลลอฮฺสลาบะกาดมาคือเพื่ออิบะดาตในชีมุอัลลอฮฺสุลาอัลลอฮฺเมื่อนวัดบัญชีระหว่างอัลลอฮฺสุลาเทมลายกาดคือการมาคืออันวัดตามบัญชีระหว่างอัลลอฮฺสุลาอัลมีนเพื่อมักเสียดอัลมีนสร้างบาปแก่ที่ให้อัตริกาหกเจ้าที่อัตริกาในคู่โดยยังชีมนุษย์ดาวบาราอัตริกาสตรีสตรีอัตริกาบาราทำไมประกาศจิกรุษะมาได้การคืออัติก็อมีนับสูติก็เทวานอัลลอฮฺสลาบประกาศว่าคือทำไมเชื่อบัดดาติชีมุอัลลอฮฺสุภาโนฮฺตะเลให้ในเลมีน้องชวนในมวยในมวยคือผู้เป็นได้มาได้การอัลมีนเจลาตุนีที่ลึกเลยเทมีนมาได้การเชื่อบัดดาติชีมุอัลลอฮฺสุภาโนฮฺตะเลให้ในเรื่องภายในก็มีมลายกาจิชราดมลายกาอัลลอฮฺสลาบกาดบอกคือมีชราดประเภทมลายกาคล้าคือในกัตราอามัลบอกยืมในขังเฟนในขังสดามบอกยืมมลายกาคล้าอัลลอฮฺสลาบกาดว่าอัยระซาคาเปียยืมดานอภิมเจพระพทายยืมตัวคนนี้ในเป็นอัลลอฮฺสลาบกาดว่ามันแน่คือมีคอรินพี่มลายกาต้องมีไซตันเป็นทางก่อนมีมลายกาในแน่ในชิมุยก้อนในไซตันในชิมุยก้อนอิบลิสยินតែចាំអត់ទីកត្រាប្រកាអក្រក់ពេលនោះសាវ៉ាសួរថាសុបិតតែនប៊ីយើងក៏មានអាយិនដល់ដល់ចាំអត់ទីកត្រាប្រកាអក្រក់ដែរប៉ុន្តែនប៊ីបានតាអ្វាដាក់វាឲ្យចូលឥស្លាមចំណែកយើងគ្រប់គ្នាគឺមានហើយក៏មានមឡាយកានៅចាំការពារយើងដល់ប្រកាណាដែលអល្លាហ៍សូឡាមិនចង់ឲ្យប៉ះពាល់យើងទេមឡាយកានោះគឺមិនការពារយើងមិនឲ្យយើងជួបប្រទះទេហើយប្រកាអក្រក់អញ្ចឹងបានឃើញថានៅក្នុងស្ថានភាពខ្លះពេលខ្លះស្ថានភាពគ្រោះថ្នាក់បំផុតប៉ុន្តែយើងមិនគិតថាហេតុអីបានយើងអាចរួចខ្លួននៅក្នុងស្ថានភាពនោះយើងអាចគេចផុតពីគ្រោះថ្នាក់នោះមានពេលខ្លះគឺប្រការដែលអល់ឡោះសាឡាមិនចង់ឲ្យយើងជួបប្រទះអ
Allah sẽ ai mình chia tới căn mà lại căn ở nơi chúng mình nhớ nó cứ cà phê dương cà phê dương cà phê đó có miếng có riêng bị sai toàn mình thà nợ là nơi cho dương bị sai toàn đúng chấm ở tiền dương từ đâu cả cái loại chỉ bị chấm chắc số thà ta mà lại cắt ra dương nữa ra phật hay là dùng lại là thuộc cả đất mình sẽ đi cả làm chạy prap tha được không nhập quran là sau làm chạy prap tha mà lại cắt anh chỉ bề cho máu nên khi nông hạt đế thì mình chỉ luôn lại cắt để cho mọc nông dụng nó bị tràn chiếm chỉ luôn cọp ru hoặc đồng thọ tới trời như thế số thay tràn phần nào chứ tràn nước lục đã thể và đã chỉ mua Allah sơn lơ cứ tràn nước lục đi dừng rob tai mà lại cắt tại một phê thì hai miên mà lại cắt mà một phê tiết như khinh tha mà lại cắt đã thơ đậm na nơi lớp phải đầy những cái ao chúng ta mà lại cắt xây ốm mà lại cả những cái thời đầm na đó cả lại dịch kia ở miền cả lại nhưng mà chỉ biết xây mũ cứ viên nơi xúc nơi cả lại những đầm bay đào kiếm đường nô đào cả lại đào ao và xài được chân miền mà lại cả đá rong chăm xu chìm lại mà nô được trong cổ bốt miền mà lại cả đá nơi thay là xa than xu than ở rũ miền mà lại cả đá nơi thay là xa núm đi khi than ở bên là nabi sallallahu alaihi wasallam được tạo ra được tạo ấy trời nè nó tỏa phúc cực quát và chăng ở tù dấu hai mân trâm tại bản ốc cực quát thế bạp là bí còn ai những ai thà khmê nhà bản đăng ấy chụp tung nè đà quát chìa mà nụ yên thà chương ca người mà nụ thâm mơ ai dạ nụ thâm mơ phúc là bí hô chìm phê nụ Allah sá lá và chôn mà lại cắt đã nơi thay đại sạp nụ mơ ai sá là bí hai ai là bị dương mình chia tam ở với đó là bị dương chồng mà lại cắt nút phải là bị dương thay vào là bị chồng con đừng lơ nôm nó tụm lẹ lơ nạ to em cũng ở sáp tự ngọt và là bị dương chồng nạ tô nạ to là cam lơ nạ đa lủng tiền tự ngọt nó còn tai là bị dương con và nạ to là cam lơ nạ tự ngọt nó thì còn xong độ a bị Allah xong lơ ai vượt chân thì con trai được bà con được nạ là miền iman chủ của Allah xong lơ hai alhamdulillah cái này mắc to em phải chia tì cửa lại Islam hay miền Âu Mạc tràn trên vì đập bàn nâng trên vì đập bàn nâng được xa ca độ a đập bàn là vì những ca sông đập bàn là vì những tới chỉ bố Allah Subhanahu wa Taala chứng tại ta nâng mà lại ca đã nơi thay là sa phnom miền mà lại ca những khi tha group prophet tràn prophet miền prophet qua Allah Subhanahu wa Taala những đấng đối với Jibril là nom wahi bi Allah Subhanahu wa Taala miền Israfil miền mà lại ca xem xem tiệt chỉ tràn đại dương ở đằng chìm nuôn mà lại cát đâu quật và phát thế thì miền tây Allah Subhanahu wa Taala đã chỉ nhận đằng chân tây oan đi như khi ta mà lại cát miền sạp đây ở quay là Allah sẽ làm chuyện bắt đầu được nổi dậy đi dương mình ai nhớ mà lại cát này không được riêng ta ban thì đây là Allah sẽ làm cát mà ở dương này thì miền lại cái nạn sao chứ nó không được nhớ dương mình khơi mà lại cát này không được riêng làm thì mà lại cát đào mà chưa là vì không chìm nào sao bát là số không là vì nơi một sét tại ta đôi chia để chỉ bền cứ đầm nai chìm nục hay mày lại cắt cả là đầm nai cứ chìm nục đã miêu sụp rác sạt hôm lại cắt chìm một khối đã sạt chứ cả là đầm nai cứ sạt bị khó bị dính đa cả là đầm nai chỉ tôi tới cứ đầm nai chìa bậc ca đã cọ chỉ pu chỉ sạt cái và ta mày lại cắt cả là đầm nai chìm nục cứ chìm nục sạt hôm lại cắt chìm một khối đã sạt đôi như khi ta chỉ bền đã bị ban khơi những câu điều đám cứ slap cứ miên đôi chỉ cột đà là slap không biết tham miên phần lưỡi lấy cá chỉ một khâu đã lo slap một cá rồi bị phần lưỡi chấm sát chân dương mình ai mưa lấy cá này không được riêng tam thì lấy cá đã lo slap bị chun mau chun là ví đã bay bờ biển sa bát ông pi chỉ bảo Islam cứ đầm nai khôn chỉ một lúc đầm nai khôn chỉ một lúc thế thì khi ta nè đó bậc cao mà không được thông thế đôi mà lại cả hai bản chia mà lại cả bản ta thông thế như mày còn tha lấy chi mà không được tôi mùi dương chi mà không được tôi mùi mà nó hôm nay cứ bảo là sao trong một phán nghe một phật chi mà không được tôn sao chứ ở là sao làm nhân thì hiền chi mà lại cả thì hiền chi sao thì hiền chi ở ngoài ngoài xem thế thì ra ở là sao trong một phán mà nó cứ chi là người sử dụng chứ nếu không ở nhà đấy cứ Allah sau đó trong ở những đơn vị sớm mắt đã kịp đọc thông thế như là Allah sau đó đã mình cụ kịp đau rụng lớp vì mặc lúc đã Allah sau đó bà cát đôi chìa mê đứng đấy đôi chìa mà lại cắt đây mà nó tụ bây phụ cái dạng ná có cót bằng ai bà cát bán này bằng ai bà cát mê đứng đấy bằng ai bà cát mà lại cắt là mình lại cắt
ធំធេងដូចនោះបានទេហើយស្លាមឡៃកាត់គឺកាលណាមើលទៅដាច់កន្ទុយភ្នែកមានន័យថាអត់ផុតទេដូចជាជីប្រេលដែលត្រូវបានព័ត៌មាននៅក្នុងហាឌីសស្លាបមួយមួយគឺមើលទៅដាច់កន្ទុយភ្នែកចុះ600ស្លាបចុះរូបរាងធំប៉ុណ្ណាចេះជាមក្លោកដល់ធំធេងចឹងនេះគឺនៅក្នុងអាយ៉ានេះអល់ឡោះសូឡាប្រាប់នៅខាងចុងអាយ៉ាថាអ៊ីនណឡោះអាឡាគុលលីឆៃអ៊ីនកាឌីរពិតប្រាកដណាស់អល់ឡោះសូឡាគឺជាអ្នកដែលមានសមត្ថភាពលើអ្វីៗទាំងអស់អល់ឡោះបានមានបន្ទូលបញ្ជាក់ប្រាប់ទៀតថាម៉ាយាហ្វតាហ៊ីឡាហ៊ូលិននាសមីររ៉ហ្មាទីនហ្វឡាមុមស៊ីកាលាហាវម៉ាយុមស៊ីកហ្វឡាមុរស៊ីលាលាហ៊ូមីនបាឌីវហ៊ូលអាស៊ីសុលហាគីមមានន័យថាប្រការល្អដែលជារ៉ហ្មាតពីអល់ឡោះសូឡាដែលអល់ឡោះបើកឲ្យមនុស្សគឺគ្មាននរណាម្នាក់អាចទប់ស្កាត់ឬរារាំងវាបានទេទឹកភ្លៀងដែលអល់ឡោះសូឡាចង់បញ្ចុះសួរថានរណាអាចការពារមិនឲ្យភ្លៀងធ្លាក់មកបានឬស្គីដែលអល់ឡោះសូឡាចង់ឲ្យបុគ្គលណាម្នាក់សួរថាមាននរណាអាចរារាំងមិនឲ្យរីស្គីនឹងទៅដល់គាត់អញ្ចឹងយើងជារិះអ៊ីស្លាមយើងរស់នៅក្នុងភាពនឹងណោត្រង់ថាយើងជឿជាក់យ៉ាងច្បាស់តើតោនឹងអាយុរបស់យើងអាយុជីវិតរបស់យើងហើយនឹងរីស្គីរបស់យើងគឺអល់ឡោះសូឡាជាអ្នកកំណត់យើងមិនស្លាប់មុនអាយុទេមុនស្លាប់មិនស្លាប់មុនអាយុកាលដែលអល់ឡោះសូឡាកំណត់ឲ្យយើងទេទោះទៅដល់អាយុរបស់យើងស្លាប់អញ្ចឹងពេលដែលយើងឈឺយ៉ាងណាក៏យើងមិនតក់ស្លុតពេលដែលយើងជួបប្រទះនឹងគ្រោះធំយ៉ាងណាក៏យើងមិនតក់ស្លុតហេតុអីបើអាយុដែលអល់ឡោះសូឡាកំណត់មកដល់យើងកំណត់ឲ្យយើងមិនតន់ដល់គឺយើងមិនស្លាប់ទេអញ្ចឹងយើងរស់នៅក្នុងភាពនឹងនោះអ្នកខ្លះពេលទៅប៉ែតប៉ែតគាត់ប្រាប់ថាជំងឺរបស់គាត់អស់សមត្ថភាពក្នុងការព្យាបាលដល់ដំណាក់កាលចុងក្រោយគាត់ចាប់តាមភ័យស្រស់ស្រាវសួរថាបានប្រយោជន៍អីទី1យើងត្រូវគិតថាប្រសិនបើអាយុយើងអត់អស់ជំងឺហ្នឹងគឺមិនអាចឲ្យយើងស្លាប់ទេហើយទី2បើអាយុយើងអស់ទោះជាយើងអត់ឈឺទោះបីប៉ែតអត់ប្រាប់ក៏យើងគង់ស្លាប់ទៅដែរព្រោះជីវិតយើងគឺថានៅក្នុងដៃអល់ឡោះសុបានកាលណាវាអស់ហើយគឺអត់ប្រសិទ្ធភាពទេជាក់ស្ដែងសម្រាប់គ្រូប៉ែតខ្លួនឯងក៏គាត់ស្លាប់ដែរបាទគាត់ថែសុខភាពយ៉ាងណាគាត់ជាប៉ែតខ្លួនឯងដុកទ័រខ្លួនឯងអ្នកព្យាបាលគេខ្លួនឯងគាត់ក៏គង់នៅស្លាប់អញ្ចឹងបញ្ហាហ្នឹងនៅពេលដែលយើងស្លាប់មានន័យថាគ្មាននរណាអាចជួយបានគ្មាននរណាអាចកែប្រែបានទេប្រការហ្នឹងគឺកាលណាអល់ឡោះសូឡាកំណត់មកដល់គឺនឹងទៅទាំងអស់គ្នាមិនថាអ្នកមានមិនថាអ្នកក្រមិនថាប៉ែតឬមនុស្សធម្មតាអត់ទេគឺទៅទាំងអស់គ្នាអញ្ចឹងយើងត្រូវមានភាពនឹងនរលើប្រការហ្នឹងទោះជានរណាម្នាក់មកគំរាមចង់សម្លាប់ចង់ធ្វើបាបយើងជីវិតយើងនៅក្នុងដៃអល់ឡោះសូឡាមិននៅក្នុងដៃគាត់ទេមិននៅក្នុងដៃគាត់ទេហើយបញ្ហាមួយទៀតតើបញ្ហារីស្គីយើងត្រូវជឿជាក់យ៉ាងច្បាស់ថាអ្វីដែលជារីស្គីដែលអល់ឡោះសូឡាកំណត់ឲ្យយើងគឺគ្មាននរណាម្នាក់អាចមកឆក់យកពីយើងបានទេកាលណាវាជារបស់យើងគឺត្រូវតែមកដល់យើងរីស្គីនឹងរត់រយយើងដូចជាអាយ៉ាលដែលរត់រយយើងចឹងដែរកាលណាយើងទទួលមិនអស់គឺយើងមិនស្លាប់ទេតើតើអ្វីដែលអល់ឡោះសូឡាកត់ត្រាយើងអស់យើងទទួលបានអស់ហើយបើយើងស្លាប់ចឹងទាំងពីរបញ្ហានេះធ្វើឲ្យយើងរស់នៅគឺប្រកបដោយភាពនឹងនោះហើយបើយើងរស់នៅក្រអំទរិលាជាការកត់ត្រាពីអល់ឡោះសុបហានុតាតើយើងអាចកែប្រែអីបានយើងត្រូវបានគេធ្វើនៅសាបាប់ត្រូវបានគេប្រោឲ្យធ្វើនៅសាបាប់បើយើងធ្វើនៅសាបាប់ហើយយើងនៅតែក្រទៀតមានន័យថាអល់ឡោះសុបហានុតាឲ្យយើងស្ថិតនៅក្នុងស្ថានភាពនឹងក្រអំណរគុណចំពោះអល់ឡោះសុបហានុតាអល់ឡោះចង់ឲ្យយើងល្អនៅក្នុងស្ថានភាពនឹងចឹងការរស់នៅរបស់យើងជាអ្នកដែលមានអ៊ីម៉ានគឺប្រកបដោយការរិះដោការពេញចិត្តប្រកបដោយភាពនឹងនោអត់តក់ស្លុតនឹងអ្វីដែលគាត់ជួបប្រទះទេពួកគាត់ដឹងច្បាស់ថាតើដុនយ៉ានេះយ៉ាងម៉េចគាត់នឹងត្រូវរស់នៅរបៀបណានៅក្នុងដុនយ៉ានេះជើងអរសូឡាបានប្រាប់ថាវម៉ាយុមស៊ីកហ្វឡាមុរស៊ីលាលាហ៊ូមីនបាឌីប្រកាសដល់អរសូឡាបានចង់ឲ្យដល់នរណាម្នាក់វិញតើនរណាមានសមត្ថភាពអាចដល់ប្រការនឹងឲ្យបានឧទាហរណ៍ថាអល់ឡោះសូឡាអត់ចង់បញ្ចុះទឹកភ្លៀងឲ្យនរណាមានសមត្ថភាពបញ្ជាភ្លៀងឲ្យធ្លាក់មកបានអត់មានទេគឺមានតែអល់ឡោះសុបហានុតាឡាម្នាក់គត់វ៉ាហ្វលអាស៊ីសុលហាគីមអល់ឡោះសូឡាជាអ្នកដែលគង់គួរគង់កើហើយនឹងមានគតិបណ្ឌិតមួយគត់អល់ឡោះបានមានបន្ទូលបន្តទៀតថាយ៉ាអាយូហ៊ន្នាសគូរូនិមតុលឡោះអាឡៃគុំមានថាអមនុស្សលោកទាំងឡាយជោរំលឹកអំពីនិមិត្តរបស់អល់ឡោះសូឡាដែលបានផ្ដល់ឲ្យពួកអ្នកទាំងអស់គ្នាតែយើងគិតច្រើនមនុស្សគេគាត់ភ្លេចនិមិត្តអល់ឡោះសុផានុតាឡារំលឹកគុណជាមួយនិមិត្តរបស់អល់ឡោះសុផានុហូតាឡាគាត់អត់គិតអំពីនិមិត្ត
ដាក់អស់សម្រាប់ផ្ដល់ឲ្យគាត់តែគាត់មានទេគាត់តែងតែគិតអំពីនិមត្តដែលគេផ្សេងមានអញ្ចឹងនៅក្នុងអាយត៍មួយនៃកូរ៉ានអល់ឡោះសម្រាប់ប្រាប់ថាអ៊ីននលអ៊ីលសានលីរ៉ប៊ីហ៊ីលកានូតមានន័យថាប្រកបណាមនុស្សគឺជានិច្ចកាលគឺគាត់រមើលគុណចំពោះអល់ឡោះសម្រាប់ជាម្ចាស់របស់គាត់អញ្ចឹងបានអ៊ីប្លីសនៅពេលដែលស្បាត់នៅអល់ឡោះសម្រាប់វាស្បាត់ថាវារបស់ទីកូនចៅអាដាមទៅរកនរកាហើយវានឹងឲ្យកូនចៅអាដាមនេះឲ្យខ្ជិលច្រើនគឺអត់ចេះថ្លាអំណរគុណចំពោះអល់ឡោះសុបហានូតាឡាទេយើងប្រៀបធៀបថាតើយើងមានអីខ្លះបើយើងនឹកឃើញនិមិត្តអល់ឡោះសុបឡាយើងរាប់និមិត្តអល់ឡោះសុបឡាដែលយើងមានយើងមិនអន់ចិត្តទេចំពោះអ្វីដែលយើងគ្មានសួរថាយើងអាចដកដង្ហើមនរណាដែលផ្ដល់អង្គសិសែនឲ្យយើងដកដង្ហើមបានងាយស្រួលដកដង្ហើមបានងាយស្រួលដែលគ្មានការឈឺចាប់និយាយថាអ្នកជំងឺជាច្រើនគាត់ត្រូវការអុកស៊ីសែនដើម្បីអាចដកដង្ហើមបានចឹងយើងប្រៀបធៀបយើងនឹងគាត់វិញសួរថាកោះគ្នាយ៉ាងម៉េចតើនេះមិនមែនជាអ្នកបានពាក្យអឡោះសូឡាឬយ៉ាងម៉េចយើងអាចដកដង្ហើមបានដោយមិនចាំបាច់ចំណាយអីទាំងអស់អ្នកខ្លះគាត់ត្រូវការអុកស៊ីសែនតែគាត់ត្រូវចំណាយប៉ុន្មានក្នុងមួយថ្ងៃដើម្បីអាចដកដង្ហើមបានហើយមិនស្រួលដូចយើងទៀតមានការឈឺចាប់តើនរណាអាចឲ្យយើងអាចហូបអាហារនឹងបានដោយងាយស្រួលខណៈពេលដែលមនុស្សជាច្រើនយ៉ាងម៉េចអ្នកខ្លះដូចក្នុងមន្ទីរពេទ្យសម្បីតែសមត្ថភាពក្នុងការចាប់យកអាហារមកហូបចុកខ្លួនឯងក៏អត់មានលទ្ធភាពដែរយើងទៅបីមានមកហូបឆ្ងាញ់មិនឆ្ងាញ់យើងអាចហូបខ្លួនឯងបានតែងាយស្រួលប៉ុន្តែអ្នកខ្លះស្ថានភាពគាត់យ៉ាងម៉េចយើងអាចរស់នៅអាចដើរអាចដេកអាចអង្គុយបានតែគ្មានការឈឺចាប់អ្នកខ្លះគាត់ចង់រស់នៅស្រួលសម្បីតែមួយម៉ោងពីរម៉ោងគាត់អត់អាចទេអ្នកខ្លះគាត់ធ្ងោរហូតដោយសារការជិះចាក់ដែលមាននៅក្នុងខ្លួនប្រាណរបស់គាត់សុថាតានេះមិនមែនជាដាម៉ាត់ដល់អល់ឡោះសម្រាប់ដល់ឲ្យយើងទេឬយ៉ាងម៉េចយើងរស់នៅទីកន្លែងដែលមានសក្តានុពលរស់នៅក្នុងផ្ទះរបស់យើងប្រកបដោយទំនុកចិត្តប្រកបដោយភាពនឹងនៅអត់មានការបារម្ភអត់មានការភ័យខ្លាចខណៈពេលដែលមានមនុស្សជាច្រើនគឺត្រូវភៀសខ្លួនបង្ខំចិត្តភៀសខ្លួនចេញពីផ្ទះសំបាយនៅការរស់នៅក្នុងតង់ដែលការធ្វើដំណើរតាមទូកទៅក្នុងសមុទ្រដើម្បីរត់គេចរកកន្លែងដែលអាចរស់នៅបានដែលគ្មានការជិះជាន់គ្មានការធ្វើបាបគ្មានការបំពានចេះសួរថាតានេះមិនមែនជាដាម៉ាត់អល់ឡោះសម្រាប់ផ្ដល់ឲ្យយើងទេឬយ៉ាងម៉េចហើយនាម៉ាត់ដែលធំធេងបំផុតដែលអល់ឡោះសម្រាប់ផ្ដល់ឲ្យយើងគឺឲ្យយើងស្គាល់អល់ឡោះសម្រាប់ផ្ដល់ឲ្យជាម្ចាស់របស់យើងអ៊ីម៉ានដែលអាចជួយយើងឲ្យរួចផុតពីអាសាបដរការរបស់អល់ឡោះសុបហានូតាអ្នកម៉ាត់នេះគឺគ្មានអ្វីអាចប្រៀបផ្ទឹមបានទេដែលអាចឲ្យយើងខ្លាយជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុលានេះទោះបីយកទ្រព្យទុនយាទាំងមូលមកបដូរគឺมันមានតម្លៃស្មើទេទ្រព្យទុនយានឹងអន្តរាយក្រោយពេលដែលទុនយារលីងប៉ុន្តែអ៊ីម៉ានជាមួយអល់ឡោះសុលាគឺនៅឋិតទេនឹងនាំអ្នកដែលមានអ៊ីម៉ាននឹងទៅកាន់ឋានសួគ៌របស់អល់ឡោះសុលាហើយរួចផុតអំពីឋាននរករបស់អល់ឡោះសុបហានូតាឡាចឹងជាមាត់អ្នកមាត់ដល់ធំធេងបំផុតអ្នកមាត់ដល់ធំធេងបំផុតចេះបាននប៊ីសាឡាឡាអ៊ីសឡាមជំរុញយើងឲ្យយើងមើលទៅលើអ្នកដែលគាត់ទៀតជាងយើងគាត់មានអ្វីអ្វីតិចជាងយើងអញ្ចឹងយើងនឹងមើលឃើញថាយើងមានច្រើនដែរប៉ុន្តែនៅពេលដែលបុគ្គលម្នាក់គាត់អត់មើលតែទៅអ្នកក្រៅគាត់គាត់មើលតែអ្នកគោះយ៉ាងម៉េចគាត់មើលខ្លួនឯងហាក់ដូចជាអត់មានអីអស់អត់មានអីសោះមើលខ្លួនឯងហាក់ដូចជាអត់មានអីរាល់ថ្ងៃអ្នកខ្លះគាត់ថារាល់ថ្ងៃគាត់អត់មានអីទេការពិតគាត់សម្ដែងនៅត្រង់សម្បត្តិតិចតួចដល់អស់សម្រាប់ដល់ឲ្យអ្នកខ្លះលើអ្នកខ្លះទៀតប៉ុន្តែធៀបពិតគឺប្រការល្អដែលគាត់មានគឺច្រើនលើសលប់បើសិនបើគេក៏ត្រាថាឲ្យគាត់ឈឺដេកនៅលើក្រែវិញហើយគាត់មានការឈឺចាប់បើគេឲ្យគាត់ទ្រព្យសម្បត្តិទុនយាទាំងមូលបដូរបើគាត់មានទ្រព្យទុនយាទាំងមូលដើម្បីយកទៅជាបាលឲ្យគាត់ឈឺគាត់នឹងជាបាលមែនទេតែពេលដែលយើងឈឺអស់អីអស់ទៅធ្វើម៉េចឲ្យខ្លួនជាអញ្ចឹងមានន័យថាម៉េចចុះយើងអត់ឈឺអានេះមិនល្អប្រសើរជាងឈឺដែលយកទ្រព្យទៅបដូរនៅខ្លះមួយថ្ងៃគាត់ចំណាយរាប់ពាន់រាប់ម៉ឺនដុល្លារដើម្បីបានរស់នៅស្រួលហើយយើងមិនត្រូវយើងរស់នៅស្រួលដែរមិនចេះបាច់ចំណាយយ៉ាងម៉េចចេះបើនៅចំនួនដើមមានសេចក្តីរាយការណ៍ដែលបញ្ជាក់ប្រាប់ថាមានមហាក្សត្រម្នាក់ដែលគាត់ក៏ជាមហាក្សត្រជាអ្នកដឹកនាំនៅសម័យកាលមួយពេលនោះមានអ្នកអាលឹមម្នាក់សួរគាត់ថាប្រសិនបើគាត់ហូបទឹកមួយកែវនឹងបើសិនមកគាត់ធ្វើដំណើរតាមកន្លែងមួយឧទាហរណ៍គាត់មានទ្រព្យសម្បត្តិនៅទីកន្លែងរបស់គាត់គាត់ធ្វើដំណើរចំណុចមុនត្រូវការឆ្លងកាត់វាខ្សាច់ឆ្លងកាត់កន្លែងដែលគ្មានទឹកគ្មានអាហារ
ថាបើសិនបើគាត់មានទ្រព្យសម្បត្តិគាត់ជាអ្នកគ្រប់គ្រងជាអ្នកមានអំណាចប៉ុន្តែចៃដន្យគាត់ត្រូវការត្រូវធ្វើដំណើរឆ្លងកាត់កន្លែងមួយដែលអស់ស្បៀងហើយគាត់ទៅស្រាប់តែមានមនុស្សម្នាក់គាត់អត់ទឹកអត់អាហារតាមផ្លូវហើយបើគេប្រាប់គាត់ថាគេអាចពេលគាត់អត់ជាច្រើនថ្ងៃហើយគេសួរគាត់ថាបើសិនបើគាត់ទៅដល់កន្លែងម្នាក់ដែលមានគេមានទឹកហើយគេថាទឹកមួយកែវរបស់គេនឹងគេលក់ឲ្យក្នុងតម្លៃពាក់កណ្ដាលនៃទ្រព្យសម្បត្តិដែលគាត់មានតែគាត់ទិញអត់និយាយថាបើអត់អាហារអត់ទឹកមនុស្សយ៉ាងម៉េចពេលដែលស្រែកគ្រៀនអញ្ចឹងតើទឹកមួយកែវគាត់ហ៊ានទិញអត់ខណៈពេលដែលគាត់មានទ្រព្យទិញមហាក្សត្រនឹងឆ្លើយថាខ្ញុំនឹងទិញខ្ញុំមិនទុកឲ្យខ្លួនខ្ញុំស្លាប់ហើយទុកទ្រព្យនឹងទេខ្ញុំគង់ចិត្តចំណាយទ្រព្យខ្ញុំពាក់កណ្ដាលកម្មសិទ្ធិគ្រប់គ្រងខ្ញុំពាក់កណ្ដាលដើម្បីទិញទឹកមួយកែវនោះដើម្បីខ្ញុំរស់អញ្ចឹងអ្នកអាឡាមគាត់ថាអល់ហាំឌុលីឡាហ៍មានន័យថានេះជាប្រការដែលបង្ហាញពីនិមិត្តរបស់អល់ឡោះសូឡាអញ្ចឹងរាល់ថ្ងៃយើងមានហើយក្រោយមកអ្នកអាឡាមនោះសួរគាត់ទៀតថាបើសិនបើក្រោយពេលដែលហូបទឹកមួយកែវនឹងអល់ឡោះសូឡាឲ្យទឹកនោះមិនចេញមកក្រៅវិញមានន័យថាត្រូវស្ទះនៅក្នុងខ្លួនរបស់គាត់គាត់មានការជឿចាប់មែនទេអ្នកដែលគាត់ហូបចុកហើយអត់មានការបញ្ចេញការសំណល់ចោលមនុស្សសេះសល់ឈឺចាប់ចេះគាត់ធ្លាក់ខ្លួនឈឺដោយសារទឹកដែលគាត់ហូបនឹងហើយមានគ្រូពេទ្យម្នាក់គាត់ថាគាត់អាចជាបាលឲ្យជាបានប៉ុន្តែត្រូវបង់ថ្លៃជាបាលនោះគឺយ៉ាងម៉េចពាក់កណ្ដាលនៃទ្រព្យសម្បត្តិដែលគាត់មានទៀតគាត់ជាមហាក្សត្រអំណាចគាត់ពាក់កណ្ដាលទ្រព្យគាត់ពាក់កណ្ដាលតែគាត់សុខចិត្តយកទ្រព្យគាត់ពាក់កណ្ដាលទៀតទៅចំណាយដើម្បីជាបាលអត់ពេលនោះមហាក្សត្រនោះថាខ្ញុំបើគាត់ជាចំណាយខ្ញុំរឿងអីដែលត្រូវទ្រាំជាចាប់គណៈពេលដែលយើងមានលុយជាបាលមានទ្រព្យដើម្បីជាបាលអស់បានអស់ទៅឲ្យតែខ្លួនបានស្រួលពេលនោះអ្នកអាឡាមនោះគាត់ថាសុផានអល់ឡោះទ្រព្យសម្បត្តិដែលគាត់មានទាំងមូលជាក្នុងនាមជាមហាក្សត្រគឺមានតម្លៃស្មើនឹងអ្នកម៉ាត់ទឹកមួយកៅដែលអល់ឡោះសូឡាដល់អស់អញ្ចឹងយើងឃើញថាយ៉ាងម៉េចយើងអត់ទ្រព្យប៉ុន្តែនៅស្រួលយើងនឹងថាអ្នកខ្លះមួយថ្ងៃគាត់ចំណាយរាប់ម៉ឺនដុល្លារដើម្បីបានងាយស្រួលដូចយើងដែលអាចរស់នៅក្នុងយ៉ាបានងាយស្រួលដកដង្ហើមបានស្រួលអាចអង្គុយញ៉ាំបានអាចអង្គុយហូបបាយជុំគ្រួសារបានអ្នកខ្លះគាត់ចំណាយលុយដើម្បីការពីខ្លួនកុំឲ្យឈឺដើម្បីទប់ឲ្យការជិះឆាប់ដែលមាននៅក្នុងខ្លួនរបស់គាត់ចេះយើងអត់ត្រូវការចំណាយទាំងអស់ហើយយើងរស់នៅស្រួលជុំគ្រួសាររបស់យើងតើនេះមិនមែនជាដាក់មកដល់ធំធេងវាអឡោះសូឡាដែលទាមទារការត្រាអំណរគុណជាពួកអឡោះសូឡាទេឬយ៉ាងដូចម្ដេចចឹងហើយបាននិយាយថាអឡោះសូឡាប្រាប់ថាយ៉ាអាយូហ៊ាននាសអ៊ុសគូរូនិអ្មតអឡ្លាហ៊ីអាឡៃគុំអមនុលោកទាំងឡាយចូលពួកអ្នកលើកឃើញនិមិត្តរបស់អឡ្លាហ៍សូឡាដែលបានផ្ដល់ឲ្យពួកអ្នកទាំងអស់គ្នាហើយមានខាលីកិនហ្គៃរុលឡាហ៊ីយ៉ារ់ស៊ូកូគុមមីនស-សមាយ៍វ៉ល-អរ្ឡាអ៊ីឡាហ៍អ៊ីឡាហ៊ូហ្វអ៊ិនណាទុហ្វកូនអឡ្លាហ៍ប្រាប់ថាតើមានព្រះជាម្ចាស់ឯណាដែលមានសមត្ថភាពបង្កើតក្រៅពីអឡ្លាហ៍សូឡាដែលអាចផ្ដល់រីស្គីដល់ពួកអ្នកបានពីមេឃហើយនៅផែនដីមានន័យថាតើមាននរណាក្រៅពីអឡ្លាហ៍សូឡាដែលផ្ដល់រីស្គីដល់ពួកអ្នកមាននរណាដែលមានសមត្ថភាពបង្កើតហើយមានសមត្ថភាពផ្ដល់រីស្គីដល់ពួកអ្នកបានពីមេឃនិងផែនដីមានន័យថារីស្គីរបស់យើងពីមេឃពីដីដែលអឡ្លាហ៍សូឡាផ្ដល់ឲ្យយើងពីមេឃទៅចុះទៅព្រៀងពីដីគឺអឡ្លាហ៍សូឡាបដោះនៅដំណាំនៅរុក្ខជាតិនៅភពផលកសិកម្មផ្សេងៗដល់ផលប្រយោជន៍ដល់យើងអឡ្លាហ៍ប្រាប់ថាអត់មានទេអញ្ចឹងឲ្យយើងគិតឲ្យយើងពិចារណាអឡ្លាហ៍ប្រាប់ថាឡាអ៊ីឡាហ៍អ៊ីឡាហ៍មានទេព្រះជាម្ចាស់ដែលត្រូវគេគោរពសក្ការៈដល់ត្រឹមត្រូវគឺមានតែទ្រង់ហើយណាទុហ្វកូនហើយជាណាសូថាតាគូនេះឲ្យគេបង្វែរអ្នកចេញអំពីតោហេតចេញអំពីអ៊ីម៉ានទៅជាមួយអល់ឡោះសូឡាឲ្យខ្លាយទៅជាអ្នកដែលធ្វើសេរីទៅជាមួយអល់ឡោះសូឡាវិញយ៉ាងដូចម្តេចកើតគណៈពេលគូនេះដឹងហើយថាអល់ឡោះសូឡាជាអ្នកបង្កើតអល់ឡោះសូឡាជាអ្នកផ្ដល់រិស្ទីអល់ឡោះសូឡាជាអ្នកមានសមត្ថភាពលើអ្វីៗទាំងអស់អល់ឡោះសូឡាជាអ្នកថែរក្សាគូនេះហេតុអីបានជាគូនេះធ្វើសេរីទៅជាមួយអល់ឡោះសុផាណូតាឡាចឹងត្រូវគិតត្រូវពិចារណាទៅតទៅនឹងបញ្ហានឹងយើងឃើញថានៅក្នុងសាសនាឥស្លាមរបស់យើងអល់ឡោះសូឡាយើងពិចារណាតទៅនៅណាដែលយើងត្រូវយកមកធ្វើជាព្រះជាម្ចាស់ពិតប្រាកដរបស់យើងអល់ឡោះបានរំលឹកនៅក្នុងអាយ៉ាត់នេះគឺអ្នកដែលមានសមត្ថភាពបង្កើតលើអ្វីៗទាំងអស់បង្កើតអ្វីៗទាំងអស់បានអ្នកនោះជាព្រះជាម្ចាស់គឺអល់ឡោះសុផានុគ្រោះជាអ្នកដែលបង្កើតវិញនឹងដៃហើយអ្នកដែលផ្ដល់រីស្គីដល់យើងមានសមត្ថភាពផ្ដល់រីស្គីដល់យើងអ្នកដែលមានសមត្ថភាពដ៏ធំធេងក្នុងការបង្កើតមកគ្រប់ដ៏ធំធេងដូចជាមលអីកាតដូចជាភ្នំដូចជាសត្វមួយចំនួនដែលមានសត្វអូននិងសត្វផ្សេងៗទៀតមួយចំនួនដែលមានលក្ខណៈធំធេងអញ្ចឹងត្រង់កន្លែងនេះយើងឃើញថា
នៅពេលយើងពិនិត្យមើលមកោដែលត្រូវបានបង្កើតទាំងអស់នេះគឺបង្ហាញពីសមត្ថភាពដ៏ធំធេងរបស់អ្នកដែលបង្កើតមកោទាំងអស់នោះចឹងយើងប្រសិនបើមិនគិតមិនពិចារណាទេដែលខ្លះគាត់ហាក់ដូចជាគិតថាគាត់កើតមកក្នុងដុនយ៉ាដែលឯងឯងហើយក្រោយពេលស្លាប់អ្វីៗនឹងត្រូវបានបញ្ចប់អត់ទេយើងកើតមកក្នុងដុនយ៉ាគឺមានអ្នកបង្កើតយ៉ាងពិតប្រាកដហើយក្រោយពេលយើងស្លាប់គឺគេនឹងសួរចម្លើយយើងពេលដែលយើងជួបនឹងអល់ឡោះសុបហានតាឡាអល់ឡោះនឹងសួរចម្លើយយើងវិញអំពីទង្វើដែលយើងបានធ្វើនៅក្នុងពេលដែលយើងរស់នៅក្នុងដុនយ៉ានេះអល់ឡោះបានមានបន្ទូលទៀតថាវៃយុគាឌីបូកហ្វកាដគុឌីបាត់រុសលុមមីនកាប់លិកវៃឡាឡោះទូរជាអ៊ុលអ៊ុមូរមានថាអោមូហាម៉ាត់បសានអពូគេប៉តិសាដែលណែពួកគេមិនជឿណែពួកគេគ្មានអ៊ីម៉ានជាមួយណែមិនជារឿងចម្លើយទេអ្នកមុស្លីគីនទាំងឡាយកាលពីជំនាន់មុនគាត់ក៏ធ្លាប់បដិសេធអសរសរជំនាន់មុនដែរតែក្នុងអាយ៉ានេះអល់ឡោះសូឡាចង់សម្រាលការពិបាកចិត្តរបស់នប៊ីយើងនៅពេលដែលតាវ៉ាគេមករកផ្លូវត្រឹមត្រូវនៅពេលដែលតាវ៉ាគេមករកអ៊ីម៉ានជាមួយអល់ឡោះសូឡាតែខ្លះក៏អត់ទូលយកទេតែខ្លះក៏បដិសេធចឹងពេលហ្នឹងគឺនប៊ីគាត់មានការពិបាកចិត្តប៉ុន្តែអល់ឡោះសូឡាប្រាប់ថាកុំពិបាកចិត្តមិនចម្លើយទេព្រោះអ្នកដែលកាហ្វេអ្នកដែលប្រឆាំងមិនមែនទៅតែមាននៅសម័យកាលនោះទេរ៉ាសូលមុនក៏ត្រូវពួកគាត់ប្រឆាំងត្រូវពួកគាត់បដិសេធដែរហើយអល់ឡោះប្រាប់ថាម៉េចវ៉ៃណាឡោះទូរជាអ៊ុលអ៊ុមូរទៅជាមួយអល់ឡោះសូឡាគឺកិច្ចការទាំងឡាយនឹងវិលត្រឡប់ទៅមានន័យថាការសម្រេចគឺនៅលើអល់ឡោះសូឡាតើអ្នកដែលប្រឆាំងជំនាន់មុនអល់ឡោះសូឡាបានឧបាយគាត់យ៉ាងដូចម្តេចអ្នកដែលប្រឆាំងនៅនប៊ីនូអ្នកដែលប្រឆាំងនប៊ីមូសានប៊ីអ៊ីសានប៊ីអ៊ីប្រាហ៊ីមនប៊ីលូតនប៊ីសាឡេតើស្ថានភាពពួកគាត់យ៉ាងម៉េចគឺត្រូវបានអល់ឡោះសូឡាបំផ្លាញអញ្ចឹងយើងឃើញថានៅក្នុងការដាក់វ៉ាគឺយើងបានត្រឹមតែផ្សព្វផ្សាយទេចំណែកការសម្រួលឲ្យគាត់យល់ទទួលយកបានមិនទទួលយកបានគឺមិនមែនជាភារកិច្ចរបស់យើងទេគឺអល់ឡោះសូឡាយើងគឺមានតែបង្ហាញនូវការពិតប្រាប់គាត់ចំណែកការទទួលយកការអនុវត្តគឺជាជំរើសរបស់គាត់ហើយការដែលអាចឲ្យគាត់ទទួលយកផ្លូវត្រូវនឹងបានគឺមានតែអល់ឡោះសុបានតាឡាម្នាក់គាត់ដែលមានសមត្ថភាពសូម្បីតែនប៊ីយ៉ូមហ្មាត់សលសឡាមក៏អត់សមត្ថភាពឲ្យធ្វើឲ្យបុគ្គលម្នាក់ទទួលការពិតនឹងដែរមានត្រឹមតែបង្ហាញត្រឹមតែផ្សព្វផ្សាយត្រឹមតែណែនាំយូឃើញថានប៊ីបានព្យាយាមឲ្យមីរបស់គាត់អប៊ូតាលីបទទួលយកការពិតឲ្យមីរបស់គាត់អប៊ូតាលីបទទួលយកអ៊ីស្លាមប៉ុន្តែយូឃើញថាម៉េចការដាក់អវ៉ាស់នប៊ីបានព្យាយាមតាំងពីពេលដែលគាត់នៅរស់រហូតដល់ពេលថ្ងៃដែលគាត់ស្លាប់នប៊ីនៅតាវ៉ាគាត់ប៉ុន្តែលទ្ធផលយ៉ាងម៉េចគឺនប៊ីតាវ៉ាគាត់អត់បានគាត់អត់ចោលប្រការសេរីរបស់គាត់គាត់អត់ចោលប្រការអាក្រក់របស់គាត់ពីមុនមកអញ្ចឹងនប៊ីយើងគឺគាត់មានការពិបាកចិត្តប៉ុន្តែយ៉ាងម៉េចអល់ឡោះសូឡាបានជាប្រាប់ថាម៉េចវមាតាសាអ៊ូណាអ៊ីឡាអ៊ីយ៉ាសាអ៊ឡោះរ៉ាប់បុលអាលមីនអ្វីដែលពួកអ្នកចង់គឺមិនអាចកើតឡើងទេគឺមានតែអ្វីដែលអល់ឡោះសូឡាជាម្ចាស់នៃពិភពទាំងមូលចង់បានទៅវាកើតឡើងចេកាហ៊ីដាយាមានពីរប្រភេទទីមួយគេឲ្យឈ្មោះថាហ៊ីដាយាដាឡាឡាវអ៊ីរសាតការចង្អុលបង្ហាញផ្លូវល្អអាហ្នឹងគឺយើងអាចធ្វើបាននប៊ីគឺណែនាំមនុស្សទៅរកផ្លូវល្អហើយអ្នកតាវ៉ាគាត់ត្រូវបង្ហាញទីពីរគេឲ្យឈ្មោះថាហ៊ីដាយាតូហ្វិកការសម្រួលឲ្យគាត់អនុវត្តអបការនៅបាទឲ្យគាត់យល់អាហ្នឹងឲ្យគាត់អនុវត្តតាមអាហ្នឹងឲ្យគាត់មានអ៊ីម៉ានតាមផ្លូវត្រូវហ្នឹងគឺមានថាអល់ឡោះសុបហានុតាឡាម្នាក់គាត់ចឹងយើងទូរនទីរបស់យើងគឺផ្សព្វផ្សាយនេះជាទូរនទីរបស់យើងបើសិនជាមនុស្សចោលឲ្យទូរនទីហ្នឹងមានន័យថាពួកគាត់នឹងអន្តរាយទាំងអស់គ្នាបើសិនមកនៅក្នុងចំណោមអ្នកដែលរស់នៅទីកន្លែងមួយគ្មានការប្រើគ្នាធ្វើល្អគ្មានការហាមឃាត់គ្នាពីបកាអក្រក់នៅពេលដែលបាត់បង់បកាហ្នឹងមានន័យថានៅពេលនោះគឺជាពេលវេលាដែលអ្នកនៅកន្លែងនោះគឺត្រូវអន្តរាយព្រោះថាការណាបាត់បង់អតសញ្ញានៅធំធេងរបស់អ៊ីស្លាមមួយនេះមានន័យថាពួកគាត់ប្រឈមនឹងអាដាបរបស់អល់ឡោះសុផានអូតាឡាប្រឈមនឹងអាដាបរបស់អល់ឡោះសុផានអូតាឡាទីយើងសម្រាប់ទៅមិនសិនចាំសាឡាតយើងចាប់ដើមនៅថ្ងៃស្អាតអ៊ីនសាអល់ឡោះសាឡាឡោះអាឡានាប៊ីណាមូហាម៉ាត់វ៉ាឡាអាលីហ៊ីសាហ៊ីអ៊ីស្មាអ៊ីលសុផានកឡោះវិហាំឌីកអ៊ុសសាឡាឡាអ៊ីឡាអ៊ីឡាអ៊ុនអស្តាហ្វីរូកវ៉ាតូបអ៊ីឡៃ